ពេលនេះយើងអាចបែងចែកចេញទៅជា2ប្រភេទទី1គេហៅថា fitness ashubhat fitness ashubhat វាគឺជា fitness មួយដែលធ្វើឲ្យមនុស្សមិនអាចបែងចែករវាងល្អនិងអាក្រក់ខុសហើយនិងត្រូវឃើញទេសអហើយនិងខ្មៅហើយនិងប្រការត្រឹមត្រូវនិងប្រការដែលខុសគឺអត់អាចបែងចែកបានទេហើយរឿងនេះវាតាក់ទងជាមួយនឹងសាសនាច្រើនណាតាក់ទងជាមួយនឹងសាសនាគឺច្រើនជួនកាលមនុស្សនៅពេលដែល fitness បានកើតឡើងទៅចំពោះគាត់នឹងគឺគាត់នឹងដើមឡើយគឺជាមនុស្សដែលស្រឡាញ់សុនណាគឺមនុស្សដែលមានអាកីដាគូជំនឿត្រឹមត្រូវជួនកាលគាត់នឹងគឺជាមនុស្សប្រឹងប្រែងក្នុងការធ្វើ ibadat ឃើញទេទាំងអស់ហ្នឹងគឺសត្វតែមនុស្សដែរក៏ប៉ុន្តែនៅពេលដែល fitness បានកើតឡើងទៅចំពោះចិត្តរបស់គាត់បានធ្វើឲ្យគាត់នឹងក្លាយទៅជាមនុស្សដែលស្អប់សុនណាធ្វើឲ្យគាត់ចេញពីគូជំនឿដែលត្រឹមត្រូវទៅកាន់ជំនឿដែលមិនត្រឹមត្រូវចេញពីរបស់ដែលហូបទៅហាឡាលវាទៅជារបស់មួយដែលមិនហាឡាលឃើញទេទាំងអស់ហ្នឹងគឺវាសត្វតែជា fitness ហើយគេហៅថា fitness អីគេបែបហ្នឹងគឺ fitness shubhat ណា shubhat យេឬក៏ shubhat ចឹង shubhat មានន័យថាម៉េចមានន័យថាអត់ច្បាស់លាស់បែងចែកអត់ដាច់រវាងល្អនិងអាក្រក់រវាងខុសហើយនិងត្រូវរវាងសុនណាហើយនឹងបេដាឬគោលជំនឿដែលត្រឹមត្រូវនិងគោលជំនឿមិនត្រូវត្រូវហាឡាលឬហារ៉ាមគឺអត់ទេចែកអត់ដាច់ទេណាទាំងអស់គឺគាត់យល់ហើយអាហ្នឹងវាពឹងពាក់ទៅលើអីគេទៅលើចិត្តដែលទទួលយក fitness ដែលមានដុំខ្មៅនេះណាគឺទទួលយកអត់បានទេអញ្ចឹងនៅពេលដែលយើងបានដឹងថាវាមាន2ប្រភេទតើវាកើតឡើងតាមរយៈអ្វីខ្លះទី1 fitness superhot នេះគឺវាកើតឡើងតាមរយៈការរស់នៅប្រចាំថ្ងៃដែលយើងជួបប្រទេសហ្នឹងគឺមានដូចជាការអានសភុអ្វីដែលមានកើតឡើងតាមបណ្ដាញសង្គមមាននៅក្នុងទូរទស្សន៍មានការជួបពិភាក្សាគ្នាជាមួយនឹងមិត្តភ័ក្តិមានការជួបពិភាក្សាគ្នាជាមួយនឹងអ្នកដែលមិននៅលើផ្លូវដែលត្រឹមត្រូវទាំងអស់ហ្នឹងគឺវាកើតឡើងមកតាមនេះបើអញ្ចឹងបើសិនជាយើងជួបនៅការរស់នៅប្រចាំថ្ងៃបែបហ្នឹងសុបហឹសគឺវាចូលមកតាមនឹងមានន័យថាប្រការដែលធ្វើឲ្យយើងបែងចែករវាងខុសហើយនឹងត្រូវល្អនឹងអាក្រក់មិនដាច់នេះគឺវាចូលមកតាមនឹងបើអញ្ចឹង fitness វាកើតឡើងទៅលើអីខ្លះ fitness សុបហឹសនេះទៅលើទ្រព្យសម្បត្តិទៅលើគោលជំនឿដែលជឿទៅលើអល់ឡោះស៊ុបហានវតាឡាទៅលើការធ្វើ ibadat ដែលមួយណាសុនណាមួយណាបេតអះចែកអត់ណាច់ដែលវាកើតឡើងទៅលើគោលជំនឿនៃថ្ងៃអាខិរាតតើមានឬក៏មិនមានថ្ងៃអាខិរាតវាកើតឡើងទៅលើនៅពីយើងសល្លោះអាឡៃហ៊ូសាឡាមដែលគេប្រើយើងត្រូវឲ្យជឿមិនដឹងជានៅពីយកមកពិតឬក៏មិនពិតហេតុអីនៅពីនិយាយបែបហ្នឹងបើទៅលើសាសនាទាំងមូលវិញយើងនិយាយជាសរុបហេតុអីសាសនាយើងប្រើឲ្យធ្វើបែបហ្នឹងវាគឺជាការលំបាកហេតុអីគេរស់នៅបានយើងរស់នៅដោយពិបាកជាងគេហេតុអីអល់ឡោះស្វាណុតឡាប្រើយើងធ្វើអ៊ីបាដាទាំងអស់ហ្នឹងពលឲ្យយើងមានការសង្ស័យនៅគ្រប់ចំណុចបើកូរ៉ានសង្ស័យទៅលើកូរ៉ានអត់ដូចអត់ច្បាស់លាស់ដូចมันមានការយកពីនៅក្នុងហ្នឹងបើតេកតូនជាមួយនឹងណាប៊ីវាដូចជាសង្ស័យទៅលើណាប៊ីបើទៅលើគោលជំនឿអល់ឡោះស៊ុបហានវតាឡាដែលមានស៊ីហ្វាតបៀបម៉េចអេរ៉ូបៀបម៉េចគឺយើងនៅសង្ស័យថាអល់ឡោះស៊ុបហានវតាឡាយ៉ាងម៉េចបើទៅជាបែបហ្នឹងអោះបើតេកតូនមកអ៊ីបាដាតគឺយើងសង្ស័យទៅលើ ibadat ហេតុអីច្រើនជាងគេហេតុអីចាំបាច់ហេតុអីចាំបាច់ដល់ពេលទៅធ្វើ ibadat នៅមានការសង្ស័យនៅក្នុងចំណុចធ្វើ ibadat រอតាចំណុចណាហេតុអីបានវាត្រូវពិបាកត្រូវឲ្យស្រួលស្រួលឃើញទេ
ទាំងអស់ហ្នឹងគឺជាចំណុចដែលយើងហៅថាអីគេ fitness ashubhat ណា fitness ashubhat ដែលវាកើតឡើងតាមរយៈការដែលយើងមិនមានការច្បាស់លាស់នៅក្នុងចំណេះដឹងរបស់យើងកាលណាអត់មានចំណេះដឹងច្បាស់លាស់នៅក្នុងខ្លួនរបស់យើងទេគឺទាំងអស់ហ្នឹងវាអាចកើតឡើងហើយមួយទៀតយើងហៅថា fitness ashawa ប្រភេទទី2នេះគឺប្រភេទ fitness ashawa អីគេទៅ fitness ashawa មានន័យថាashawa តណ្ហានិយាយឲ្យចំគឺចិត្តរបស់យើងដែលចង់ដែលស្រឡាញ់ចំណងយើងហៅថាចំណងអញ្ចឹង fitness ashawa នេះមានន័យថា fitness ចំណងខាងចំណងអញ្ចឹងរាល់ប្រការទាំងឡាយណាដែលធ្វើឲ្យចិត្តយើងចង់តរោគវាហើយនឹងផ្លេចអាកាមើឬផ្លេចអ៊ីបាដាតផ្លេចរៀនផ្លេចសូត្រផ្លេចគិតហាឡាលណាផ្លេចគិតហារ៉មគិតតែពីចង់អាហ្នឹងហើយគេហៅថា fitness ខាងចោះវត្តហើយទាំងអស់នេះគឺវាកើតឡើងទៅលើអីគឺវាកើតឡើងទៅលើដូចជាទ្រព្យសម្បត្តិឃើញទេពីព្រោះចិត្តម្នាក់ម្នាក់មិនចេះឆ្អែតមិនគ្រប់គ្រាន់ដោយអល់ឡោះស៊ុបហានវតាឡាបានប្រាប់យ៉ាងពួកយុហ៊ុបូណាល់ម៉ាលហ៊ុបបិញ្ញមពួកហើយពួកគេបានស្រឡាញ់ទ្រព្យសម្បត្តិគឺស្រឡាញ់ខ្លាំងអញ្ចឹងតាមរយៈសកាស្រឡាញ់ទ្រព្យសម្បត្តិហ្នឹងវាធ្វើឲ្យកើតភេទឆ្នេះហ្នឹងនៅត្រង់ចំណុចថាឲ្យតាបានគឺអត់កើតហាឡាលឬមិនហាឡាលឃើញទេអពេលខ្លះអាចឈានដល់ការក្បត់គ្នាពេលខ្លះអាចឈានដល់ការបែកបាក់គ្នាពេលខ្លះរហូតដល់លែងស្គាល់ឪពុកម្ដាយឬបងប្អូនឬសាច់ញាតិឬមិត្តភក្តិហ៊ានធ្វើអ្វីអ្វីសពបែបយ៉ាងទាំងអស់ឬលើសពីនោះទៅទៀតអាចទៅធ្វើអីធ្វើការលួចប្លន់ឬលើសពីនោះទៅទៀតអាចបំពេញទៅលើច្បាប់របស់អល់ឡោះស៊ុបហានវតាឡាដូចជាការស៊ីរីបើអញ្ចឹងអាហ្នឹងគឺពេទ្យឆ្នះហើយណាគឺពេទ្យឆ្នះតេតងជាមួយនឹងប្រសម្បត្តិមួយទៀតខាងចិត្តដែរផ្នែកខាងតណ្ហាតណ្ហាដូចជាចង់ទៅមើលរបស់ហារ៉ាមចង់ទៅស៊ីណាចង់ទៅមើលរបស់ដែលអល់ឡោះស៊ុបហានវតាឡាបានហាមឃាត់តាក់ទងជាមួយភ្នែកតាក់ទងជាមួយប៉ះតាក់ទងជាមួយចិត្តតាក់ទងជាមួយនឹងសំដីអីទាំងអស់ហ្នឹងអាហ្នឹងគឺវាចូលនៅក្នុងបែបពវ៉ាហិសណាដែលជាផ្នែកតណ្ហាខាងចិត្តបំពេញទៅលើតណ្ហាមួយទៀតក៏វាជាពេទ្យឆ្នះដែរនៅពេលដែលចិត្តហ្នឹងគឺចង់លេងណាចង់លេងផ្លេចអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានវតាឡាផ្លេចនៅសុនណះរបស់នប៊ីយើងសល្លោះម៉ាអានីគួរសល្លាំផ្លេចឆ្លៀតយកឱកាសដើម្បីធ្វើអ៊ីបាដាតអានឹងក៏ fitness ដែរពីព្រោះរាល់ពេលទំនេរគិតឃើញតែទៅការលេងនៅទីនេះលេងទៅទីនេះដើរទៅអញ្ចេះយើងទៅបែបនោះអានឹងគឺសុទ្ធតែជា fitness ដែលអ៊ូឡាម៉ាបានរាប់ឃើញនៅក្នុងនោះទៀតការហូបចុកការហូបចុកក៏ជាផ្នែកមួយដែលយើងអាចរាប់ថាជា fitness ខាងតណ្ហាដែរពីព្រោះចិត្តឃើញរបស់ល្អឃើញរបស់ផ្លែផ្លែចេះតែចង់ហូបឬក៏ហូបរបស់ទៅអាចធ្វើឲ្យខ្លួននឹងមានការតន់សម័យចឹងទៅក៏ប៉ុន្តែมันបានគិតថារបស់នឹងវាផលិតនៅទីណាវាយកមកពីណាគ្រឿងផ្សំរបស់វាធ្វើអ្វីខ្លះតើវាអាចលាយឡំជាមួយនឹងរបស់ដែលហារ៉ាមឬក៏វាហាឡាលសតអត់បានគិតទេដោយសារសង្គមគឺវាអូសនាំឬក៏គេកំពុងតែហូបអានឹងទូទៅយើងចេះតែចង់លូកលាន់ចូលទៅជាមួយគេអានឹងក៏ជាផ្នែកមួយនៃ fitness ដែរហើយចូលទៅក្នុងហ្នឹងក៏ fitness នៅក្នុងការផឹកក៏ដូចគ្នាចូលជាមួយនឹងការហូបហ្នឹងហើយនៅក្នុងនោះទៀតក៏ចូលដែរ fitness នៃសម្លៀកបំពាក់សម្លៀកបំពាក់ក៏ជាផ្នែកមួយនៃ fitness តាក់ទងជាមួយចិត្ត
ដែលចិត្តមិនបានយកការបាត់បាំងដែលអល្លោះសុបហានវតាឡាបានប្រើយកមកធ្វើទេក៏ប៉ុន្តែបថុយណាហើយចំណុចនេះខ្ញុំក៏សូមរំលឹកដល់ខ្លួនខ្ញុំតលផងដែរថាវាមាននៅមិនតន់អស់នៅកំអែលនៃការខុសឆ្គងខ្លះនៅលើសម្ដីបំពេបើអញ្ចឹងយើងទូអារទាំងអស់គ្នាធ្វើយ៉ាងណាឲ្យយើងរួចផុតអំពីវិជ្ជាមួយនេះហើយជាពិសេសនៅក្នុងសម័យកាលដែលពោពេញទៅដោយសម្ភារៈនិយមនេះគឺតែងតែធ្វើឲ្យមនុស្សនឹងមានការចង់បង្ហាញហើយនឹងនៅតែមើលទៅឃើញថាធ្វើបែបនេះសមធ្វើបែបនោះសមតាមចិត្តធ្វើតាមពិធីនេះឬធ្វើតាមពិធីនោះដោយយើងភ្លេចអំពីអាកម្មរបស់អល់ឡោះសុបហានវតាឡាអនុញ្ញាតឬមិនអនុញ្ញាតអញ្ចឹងប្រភេទហ្នឹងក៏វាជាហ្វិតណេសមួយដែរដែលគេហៅថាហ្វិតណេសតេតោជាមួយនឹងសម្លៀកបំពាក់ដែលចិត្តរបស់យើងចេះតែចង់ធ្វើតម្រូវទៅតាមសង្គមទៅវិញលើសពីនោះទៅទៀតក៏នៅមានហ្វិតណេសមួយទៀតគឺការធ្វើតាមទៅលើអ្នកដែលមិនកាន់សាសនារបស់យើងណាដែលយើងប្រែគ្រូទៅតាមសង្គមខ្លាំងពេកទៅវាធ្វើឲ្យយើងឃ្លាតពីអ្វីដែលសាសនារបស់យើងចង់បានឃើញទេដូចជាការបាត់បង់អរតអញ្ចឹងឃើញនោះឬការហូបចុកអញ្ចឹងឬការដើរហើយអញ្ចឹងឬការដេកឬការឈរឬការរៀនអីទាំងអស់ហ្នឹងយើងអត់បានយកចិត្តទុកដាក់ទេយើងភ័យយើងខ្លាចណាអញ្ចឹងរឿងទាំងអស់ហ្នឹងគឺវាសុទ្ធតែជាហ្វិតណេសអញ្ចឹងសរុបសេចក្តីមកគឺហ្វិតណេសគឺមានប៉ុណ្ណឹងដែលទី1យើងអាចបែងចែកវាឲ្យទៅជា2ផ្នែកហ្នឹងថាទី1ហ្វិតណេសខាងស៊ូបហឺដែលធ្វើឲ្យការរស់នៅរបស់យើងនឹងបើទោះក្នុងសាសនាគឺយើងបែងចែកអត់ដាច់រវាងល្អនិងអាក្រក់ខុសហើយនឹងត្រូវបានទេឃើញទេឬក៏យើងចេះតែចង់ប្រៀបព្រួចចិត្តរបស់យើងទៅតាមសង្គមទៅតាមសាសនាផ្សេងឬក៏អ្វីមួយផ្សេងដល់ឃ្លាតឆ្ងាយអំពីអាកម្មអ៊ីស្លាមអាហ្នឹងគឺជាហ្វិតណេសហើយហើយមួយទៀតគឺហ្វិតណេសតេតងជាមួយនឹងចិត្តដែលរាប់ទៅឃើញចូលតាំងពីទ្រព្យសម្បត្តិតាំងពីការហូបតាំងពីការស្លៀកពាក់តាំងពីការរស់នៅតាំងពីការដើរហើយអីទាំងអស់ហ្នឹងអាហ្នឹងវាសុទ្ធតែជាហ្វិតណេសអញ្ចឹងពីចំណុចនេះហើយដែលយើងត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាដែលឧលមៈបានរាប់ឃើញហើយនេះហើយគឺជាប្រភេទនៃហ្វិតណេស